សួស្តីប្រិមិត្តសបាយញឺសុសោទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អាននៅពេលនេះខ្ញុំបាទបណ្ណាជានិករាព័ត៌មានរបស់វេបសាយសបាយបាទហើយនៅពេលនេះខ្ញុំកំពុងតែមានវត្តមាននៅអគារខ្ពស់ជាងគេនៅទីក្រុងបាងកកតែម្ដងដែលមានឈ្មោះថាមហានគរដែលអគារនេះមានភ្ញៀវទេសចរជាតិនិងអន្តរជាតិ បានមកទស្សនានៅប្រទេសថៃហើយរមែងមកកាន់អគារមហានគរនេះតែម្ដងដើម្បីថតរូបភាពដិតរូបភាពផ្សេងៗដើម្បីទស្សនានៅអគារក៏ដូចជាការអភិវឌ្ឍរបស់ប្រទេសថៃណាបាទអញ្ចឹងដូចខាងបេកក្រោនយើងអញ្ចឹងបាទប្រិមិត្តឃើញហើយឃើញអគារច្រើនស្គមស្កៃមែនទែននៅទីក្រុងបាងកកដូច្នេះខ្ញុំនឹងធ្វើបទបង្ហាញជាថាតើអគារនេះមានកម្ពស់ប៉ុន្មានហើយមានភ្ញៀវទេសចរ មកកាន់ទីនេះច្រើនណាស់ទេបាទអញ្ចឹងកុំភ្លេចទៅតាមដានក៏ដូចជាទស្សនាជាមួយនឹងវីដេអូរបស់យើងនេះបាទតោះយើងទៅទាំងអស់គ្នាបាទដូចជម្រាបជូនប្រិមិត្តដូចខាងដើមគឺអគារនេះមានឈ្មោះថា King Power Mohanakhon គឺជាអគារដ៏លេចធ្លោថ្មីមួយនៅក្នុងប្រទេសថៃហើយស្ថិតនៅចំតំបន់ពាណិជ្ជកម្មនៅទីក្រុងបាងកកតែម្ដងណាបាទហើយទីកន្លែងនេះគឺពិតមែនទែនហើយដែលមានការអភិវឌ្ឍចម្រុះនៃអគារដែលមានចំនួនរហូតដល់78ជាន់ដែលជាលំនៅឋានសម្រាប់អភិវឌ្ឍ King Power Mohanakhon Skywalk ដែលអាចមើលទេសភាពដ៏ស្អាតនៃទីក្រុងបាងកកពីអគារកំពស់រហូតដល់314ម៉ែត្របាទសូមបញ្ជាក់ថាមានកំពស់314ម៉ែត្រដែលមាន78ជាន់បាទអគារនេះគឺជាឧទាហរណ៍មួយសំខាន់បំផុតនៃការអភិវឌ្ឍក៏ដូចជាការបង្ហាញពីការរចនាទីក្រុងនិងស្ថាបត្យកម្មសហសម័យរបស់ប្រទេសថៃ ដែលត្រូវបានរចនាដោយស្ថាបត្យករទទួលបានពានរង្វាន់អគារនេះត្រូវបានទទួលស្គាល់ដោយក្រុមប្រឹក្សានៃសំណង់អគារខ្ពស់ៗនិងដំណើរឋានក្នុងទីក្រុងនៅខែមេសាឆ្នាំ2016ដែលKing Power មហានគរត្រូវបានទទួលស្គាល់ថាជាអគារខ្ពស់ជាងគេបង្អស់នៅប្រទេសថៃ បាទសូមអរគុណប្រិយមិត្តស្បាយទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ដែលបានបង្ហាញអំពីទស្សនវិជ្ជាពីអគារដ៏ខ្ពស់ជាងគេនៅក្នុងប្រទេសថៃគឺអគារមហានគរដូច្នេះប្រិយមិត្តបើសិនជាបានមកប្រទេសថៃគុំភ្លេចមកមហានគរដើម្បីផ្ដិតរូបភាពក៏ដូចជាគយគុណនៅទីក្រុងបាងកកទាំងមូលតែម្ដងណាបាទគឺឃើញទស្សនវិជ្ជាទាំងអស់តែម្ដងបាទដូចវីដេអូយើងបានបង្ហាញអញ្ចឹងអរគុណដែលបាន តាមដានទស្សនាតាំងពីដើមរហូតដល់ចប់បាទខ្ញុំបាទបុមនាសូមអរគុណនិងសូមគោរពលាបាទ